កទាំងអស់គ្នាសូមពិចារណាជាមួយខ្ញុំទាំងអស់គ្នាណាខ្ញុំសង្ឃឹមបញ្ជាក់ប្រាប់ថាអ្នកទាំងឡាយណាដែលគាត់ធ្លាក់ពីទីវាលទីខ្ពស់សំទោសមិនមែនទីវាលទេគាត់ធ្លាក់ពីកន្លែងណាមួយអញ្ចឹងទៅគាត់អត់មានប៉ះពាល់អីនៅខាងក្រៅប៉ុន្តែគាត់អាចក្រំក្នុងអញ្ចឹងគាត់ត្រូវទៅពេទ្យឧទាហរណ៍ដូចជាផ្លែស្វាយទាំងអស់នេះទូចទូចសក្តិបស្វាយស្វាយនឹងជ្រុះវាល្អឃើញទាំងអស់គ្នាវាល្អប៉ុន្តែការបើទៅមិនប្រកាសថាវាខាងក្នុងវាអត់អីទេយើងមើលទាំងអស់គ្នាណាយើងការពារទាំងអស់គ្នាអ្នកទាំងអស់គ្នាឃើញទេគឺក្រំក្នុងដែលហៅមួយទៀតណាខ្ញុំចិត្ត3-4ផ្លែអីគឺសិចឹងទាំងអស់ព្រោះខ្ញុំចាប់អារម្មណ៍ថាស្វាយដែលធ្លាក់មកហ្នឹងគឺសិតតែក្រំក្នុងទាំងអស់ហើយមនុស្សយើងក៏ចឹងដែរអញ្ចឹងក្នុងករណីយើងធ្លាក់យើងអីយើងត្រូវទៅមន្ទីរពេទ្យយើងអត់របួសខាងក្រៅទេយើងរបួសខាងក្នុងណាអានេះអត់អីទេអូល្អមែនតើអត់អីទេខ្ញុំមកទីនោះមើលមើលអីមិនតើដូចជាអត់អីទេអានេះតែមិនធ្លាក់ធ្លាក់ព្រាមខ្ញុំរើសបានព្រាមដូចតែក្ដុកអូអីមិនយកអត់អីទេណែណែយកមើលទៀតណាខ្ញុំឃើញវាល្អល្អខ្ញុំហើសចាំមកត្រាំវាទៅដល់ពេលខ្ញុំចិត្តមើលឃើញវាក្រំក្នុងសឹងគ្រប់ផ្លែស្វាយអស់ហើយចាអញ្ចឹងសូមណែនាំដល់អ្នកទាំងឡាយណាដែលគាត់ធ្លាក់ពីលើម៉ូតូធ្លាក់ពីលើឡានឬក៏ធ្លាក់ពីកន្លែងណាមួយក៏ដោយតែមានអារម្មណ៍ថាអត់សូវស្រួលក្នុងខ្លួននឹងអស់គ្នាប្រហែលជាក្រំក្នុងហើយគួរតែទៅមន្ទីរពេទ្យអរគុណគាត់ជាម្ដងល្អទេ